3ចំណុចដែលស្ត្រីមានផ្ទៃពោះគួរតែប្រយ័ត្ននៅពេលដែលបរិភោគស្វាយផ្លែស្វាយគឺជាផ្លែឈើដែលមានរសជាតិផ្អែមនិងជូរដែលអាចធ្វើឲ្យស្ត្រីមានផ្ទៃពោះបាត់នូវអាការៈក្អួតបានប៉ុន្តែមិនបញ្ជាក់ថាស្ត្រីមានផ្ទៃពោះបរិភោគកាន់តែច្រើនកាន់តែល្អនោះទេដូច្នេះតើស្ត្រីមានផ្ទៃពោះគួរតែប្រយ័ត្នពីអ្វីខ្លះនៅពេលដែលបរិភោគផ្លែស្វាយទី1ប្រយ័ត្នការប្រតិកម្មអ្នកមិនត្រូវបរិភោគច្រើនពេកនោះទេព្រោះអ្នកខ្លះអាចមានប្រតិកម្មជាមួយនឹងស្វាយបានដោយគ្រាន់តែបរិភោគរួចស្បែកនឹងរមាស់ហើយឡើងកន្ទួលក្រហមប៉ុន្តែអ្នកខ្លះក្រោយពេលដែលបរិភោគ6ថ្ងៃរួចទើបមានអាការៈទាំងនេះដូច្នេះអ្នកមិនត្រូវបរិភោគច្រើនឡើយអ្នកគួរតែសង្កេតបានមួយរយៈសិនទើបចាប់ផ្ដើមបរិភោគទី2គឺជំងឺក្តៅក្នុងនៅពេលដែលអ្នកបរិភោគច្រើនអ្នកនឹងអាចមានជំងឺក្តៅក្នុងដែលអាចធ្វើឲ្យបំពង់កអ្នកស្ងួតរមាស់ឬក៏ស្អកកជាដើមជានេះទៅទៀតវាអាចធ្វើឲ្យមុខអ្នកប្រែជាលឿងនៅពេលដែលអ្នកបរិភោគហួសកំណត់ដូច្នេះមួយថ្ងៃអ្នកមិនត្រូវបរិភោគអស់ហួសពី3ផ្លែឡើយទី3គឺសុខភាពទន់ខ្សោយស្ត្រីមានផ្ទៃពោះដែលមានសុខភាពខ្សោយដូចជាជំងឺស្បែកជំងឺហើមជើងនិងជំងឺទឹកនោមផ្អែមមិនត្រូវបរិភោគច្រើនពេកនោះទេព្រោះវាអាចធ្វើឲ្យជំងឺអ្នកកាន់តែធ្ងន់ធ្ងរទៅថែមទាំងអាចធ្វើឲ្យរាងកាយរបស់អ្នកឡើងជាតិស្ករទៀតផង